ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល Young times a day, June of Nanga Bakra Song, Tontin Tuck Nung Atoni Jom, no Pretangated the Moikai, say Hatch, Nam P. Bama Pony. Banned it dunk hatch, appetitated the peak, I say hat, attended up from Bake, I say hat, come on knee. At the pulp juice of noon pea, Nung Mandal, I pretend Cambodia, plain clear peak and red side, teach round. តាមរយៈការវិវត្តនិងបំរែបំរួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុបានបង្ហាញឲ្យឃើញថាព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងទទួលរងនៅឥទ្ធិពលពីជ្រលងសម្ពាធទាបរួមជាមួយនឹងខ្យល់មូសុងនៃរដូវក្រោយជាមួយគ្នានេះព្យុះចំនួន2បាននឹងកំពុងកើតមានដែលក្នុងនោះព្យុះទី5ក៏មានឈ្មោះយ៉ាងមីបច្ចុប្បន្នស្ថិតនៅក្បែរឧបទ្វីបកូរ៉េនិងបន្តដំណើរទៅភាគខាងជើង ឯនៅសមុទ្រចិនខាងត្បូងទន្ទឹមនឹងកោះតៃវ៉ាន់ព្យុះទី6មានឈ្មោះមេខាឡាបាននឹងកំពុងធ្វើដំណើរទៅកាន់ខេត្តណានជីងប្រទេសចិនស្ថានភាពនេះនឹងធ្វើឲ្យទី1គឺបណ្ដាលឲ្យខេត្តនៅតំបន់វាលទំនាបកណ្ដាលចាប់ពីថ្ងៃទី12-13ខែសីហាបណ្ដាលខេត្តនានានឹងអាចមានភ្លៀងពីខ្សោយទៅមធ្យមបន្ទាប់ពីនោះភ្លៀងនឹងកើនឡើងទាំងបរិមាណទាំងភាពផ្សាយភាយក្នុងកម្រិតពីមធ្យមទៅបងគួរ បណ្ដាកខេតនៅវាលទំនាបកណ្ដាលភាគពីយ៉បនៅបណ្ដាកខេតដែលមានព្រំប្រទល់ជាប់នឹងវៀតណាមអាចនឹងមានភ្លៀងច្រើនទី2បណ្ដាកខេតនៅតំបន់ជួរភ្នំដងរែកនិងកំពង់រាបអេសែននឹងអាចមានភ្លៀងធ្លាក់រីប៉ាយនៅក្នុងកម្រិតពីមធ្យមទៅច្រើនទី3បណ្ដាកខេតនៅតំបន់មាត់សមុទ្រនឹងអាចមានភ្លៀងធ្លាក់រីប៉ាយនៅក្នុងកម្រិតពីខ្សោយទៅបង្គួរអាស្រ័យដោយបានជម្រាបខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមប្រុងប្រយ័ត្ន
បានចេញដោយក្រសួងធនធានទឹកនិងឧតុនិយមចា៎អញ្ចឹងហើយគឺសូមឲ្យបងប្អូនយើងចាស់មានការប្រុងប្រយ័ត្នទាំងអស់គ្នាចាស់ចាប់ពីថ្ងៃទី12នេះរហូតដល់ថ្ងៃទី18ខែសីហាហើយយើងដឹងហើយបច្ចុប្បន្ននេះផងដែរចាស់នៅពេលដែលមានខ្យល់មានភ្លៀងគឺតែងតែនាំមកជាមួយនឹងខ្យល់ផ្គររន្ទះអីជាដើមចាស់អញ្ចឹងជាការល្អគឺយើងបំរុងប្រយ័ត្នចាស់ទាំងអស់គ្នាដើម្បីជៀសវាងនៅបាតុភិបដែលកើតឡើងចាស់ដោយយថាហេតុចាសអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ចឹងតែត្រឹមប៉ុណ្ណេះចាសសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាសហើយសូមកុំភ្លេចចុចចុច Subscribe និងរង់ចាំដើម្បីទទួលបាននូវព័ត៌មានថ្មីៗចាសនៅពេលនេះផងដែររួមនឹងខ្ញុំអ៊ីម៉ាចាសសូមអរគុណសូមជម្រាបលា